ចាលោកតាមដេតកុលភ័យហ្នឹងបញ្ជូនឡើង90ជាងហើយនោះហើយជារដ្ឋមន្ត្រីអតីតរដ្ឋមន្ត្រីប្រឡូកក្នុងជីវិតដ៏ឆ្អែតដ៏វែងអន្លាយអញ្ចឹងពិសោធន៍របស់លោកច្រើនតែចូលរួមតិចតួចឃើញក្មួយសំដែងគុណរបស់កតោមិញអស្ចារ្យមែនទែនចាប់អារម្មណ៍ដោយសារអញ្ចឹងលោកតាអាត្មាហ្នឹងមុនបួសហ្នឹងធ្លាប់ជាអ្នកបដាល់ធ្លាប់វាយប្រហែលជា20ប្រកួតដែរណាពិនភាកច្រើនចាញ់គេរឿងដែលអាចមកលោតមកហក់មកអីនេះបានដល់ថាហាត់សាក់ពួកយើងអត់ដែរហាត់មកលោតមកបំដេកពេទ្យដល់ឡូវហ្នឹងរបស់ដែលបានមកមិនមែនស្រួលទេកុំថាឡើយដល់ខ្លាយជាអ្នកដឹកនាំពិភពលោកអីគាត់តែមកលោតប៉ុណ្្នឹងតែមិនចេះលោតក្រិចជើងក្រិចចង្កេះហើយអាចគ្រោះថ្នាក់ទៀតអញ្ចឹងរបស់អស់ទាំងអស់ហ្នឹងវាសិតតែកើតចេញអំពីការប្រឹងប្រែងទាំងអស់អត់អាចអង្គុយហើយក៏ខ្លាយទៅជាមេដឹកនាំទេគ្មានទេអាហ្នឹងមេដឹកនាំគេហៅមេដឹកនាំជប់អញ្ចឹងអាហ្នឹងលខោនទេអាហ្នឹងតែក្នុងជីវិតពិតគឺអត់អាចទេត្រូវតែប្រឹងប្រែងហើយឥឡូវមេដឹកនាំវ័យក្មេង2021ក្មួយអាត្មាកើតមកតាំងពីកើតមករហូតដល់ឥឡូវនេះមិនតាន់ចេះបើកឡានផងឥឡូវឡានហ្នឹងវាបើកដោយគ្មានមនុស្សទៅទៀតមិនតាន់ចេះបើកឡានផងឥឡូវឡានគេមិនបាច់បើកមនុស្សមិនបាច់បើកទៅហេអញ្ចឹងពិភពលោកសំណួរសួរថាតើពីឥឡូវនេះទៅមុខទៀតហ្នឹងយើងនឹងคลายទៅជាមេដឹកនាំដោយរបៀបណាក្នុងន័យយ៉ាងម៉េចហើយដឹកនាំនឹងដឹករឿងអីដើម្បីនឹងចាប់ផ្ដើមចំណុចនឹងបានទី1គឺផ្ដើមអំពីចិត្តរបស់យើងចិត្តនេះជាប្រធានធំព្រះពុទ្ធសម្ដែងថាចិត្តនេះធំចិត្តធំបើចិត្តរបស់ពួកយើងនេះមានតលយៈភាពហើយណាអ្វីគ្រប់យ៉ាងវានឹងកើតត្បិតតែវាមិន 100% ក៏វានឹងកើតតាមអ្វីដែលយើងអាចធ្វើបានដែរអញ្ចឹងផ្ដើមចេញពីចិត្តហើយបើសិនជាឬក៏និយាយមួយបែបទៀតថាឆន្ទៈ what you want to be ចង់ធ្វើអីអ្នកខ្លះសួរថាអ្នកឯងចង់ធ្វើអីខ្ញុំមិនដឹងទេអូចប់បាត់ហ្នឹងតើហ៊ានឆ្លើយប៉ុណ្ណឹងមានន័យថាចប់វាអត់ដឹងធ្វើអីអញ្ចឹងឥឡូវដឹងឥឡូវយើងធ្វើអីយើងមានអីត្រូវធ្វើជាមេដឹកនាំនេះដបងចិត្តក្មួយចង់ធ្វើអី5ឆ្នាំទៀតនៅឯណាខ្លាយជា CEO ឬក៏នៅឯណាសម្រាប់នៅព្រៃសរអត់ដឹងទេដឹងវាហេតុផលជីវិតអត់ទៀងថតរូបមកប៉ោះទុកមើលនៅកាលចូលរួមកម្មវិធីយុវជនមេដឹកនាំឆ្នាំ24បានរូបថតមួយដេកមើលនៅក្នុងគុកអីចឹងទៅអាត្មានិយាយចឹងគាត់ជាមានអ្នកខ្លះកាត់សម្ដីអាត្មាថាព្រះអង្គនេះនិយាយអាក្រក់មែនទេជីវិតមិត្តភ័ក្តិអាត្មាថ្ងៃមុនមើលរូបថតស្លាប់ផងជាប់គុកផងចង់អស់ហើយអ្នកខ្លះក៏សឹកដែរជីវិតចឹងអត់មានអីអាក្រក់ទេវាទៅណាវិវត្តចឹង you cannot figure out the future អ្នកឯងមិនអាចដឹង 100% ថាអនាគតនឹងវាយ៉ាងម៉េចទេប៉ុន្តែអ្នកឯងដឹងថាអ្នកជានរណាឲ្យពិតប្រាកដបានយើងបានតែប៉ុណ្្នឹងអញ្ចឹងធ្វើយ៉ាងម៉េចក្នុងភាពជាមេដឹកនាំអនាគតទៅឥឡូវក្មួយសម័យលោកតាចប់ហើយសម័យលោកតារត់ទៅវិទ្យុស្ដាប់មួយចង់មកភូមិមានតែវិទ្យុមួយទេសម័យមុននោះសម័យលោកតានៅអាយុ10ឆ្នាំ20ឆ្នាំហ្នឹងតែឥឡូវក្មួយស្ថិតនៅក្នុងពិភពអីពិភព AI នេះឯកសារនេះអាត្មាបងឲ្យ AI សាកលបងមើលណាប្រហែល
ខែចុងក្រោយនេះអាត្មាជួយចិត្តប្រើនឹងចង់ដឹងបងឲ្យ AI $20ឲ្យទៅសេសុនត្រកថាមួយមកថ្លែងនេះអានេះទៅសេល្អជាងយើងទៀតម៉ាស៊ីនណាទៅសេឲ្យមនុស្សយកមកប្រាប់មនុស្សណានេះពិភពនេះឥឡូវនេះហើយឥឡូវនេះបកូនណាម្ចាស់ព្រះអង្គអត់យល់ធម៌ឯងប្រើ AI ឲ្យទេសនាឲ្យព្រះអង្គស្ដាប់ក៏បានដែរឥឡូវពិភពយើងនៅពេលនេះពិភពនេះឡានអត់មានមនុស្សបើកយន្តហោះអត់មានមនុស្សបើកសំបីតែទាហានណាក៏នឹងអាចអនាគតទៅលេងជាមនុស្សហើយប៉ុន្តែគ្រាន់តែគេនៅតែនិយាយពីរឿងសិលធម៌ស្អីទៀតទេអញ្ចឹងឥឡូវនេះអាត្មាគ្រាន់តែក្រើនរំលឹកក្មួយទេថាបើចង់ខ្លាយទៅជាមេដឹកនាំក្មួយត្រូវមើលទីមួយចិត្តរបស់ក្មួយហ្នឹងចង់ធ្វើអីចង់ជ្រើសយូរមួយទៅជំនាញណាហើយដោះខាត់វាទៅប៉ុណ្ណឹងទី2ចុះបើថាចង់ហើយចង់ខ្លាយទៅជាមេដឹកនាំក្នុងវិស័យណាក្នុងអីណាហើយធ្វើយ៉ាងម៉េចនេះបញ្ហាហ្នឹងវានៅតំណងអាត្មាឯដល់មានប្រសាអស់ហើយទៅអ្នកខ្លះគាត់ចង់នោះចង់នេះចង់នោះចង់ចេះចង់ចុះណាប៉ុន្តែអត់មានធ្វើអីទេដេកគឺទៅវាដេកហើយដើរទៅលេងរៀនក៏មិនដឹងឯណាមិនដឹងជាសភៅមិនដឹងជាបិចនឹងនៅឯណាមិនដឹងជាស្អីទេឲ្យតែចិត្តដល់ប្រឡងហ្នឹងគឺក៏វិមក៏វាមដើររួទៅពីយ៉ងនឹងយកមកច្រឡងបានបញ្ញាបត្រមួយដាន់កុហកខ្លួនឯងដែលនៅក្នុងខ្លួនប្រាប់ថាតាមពិតអញគ្មានសមត្ថភាពបានមកសន្លឹកនេះទេក៏អញក៏ហក់ទេយើងអត់ស្មោះត្រង់ខ្លួនឯងបុគ្គលដែលមិនស្មោះត្រង់នឹងខ្លួនឯងណាជាចំណុចចាប់ផ្ដើមនៃភាពបរាជ័យអត់មានជោគជ័យទេស្អីក៏មិនចេះដែរចឹងក្មួយត្រូវតែស្មោះត្រង់ខ្លួនឯងថាតែអ្វីដែលខ្លួនកំពុងទៅធ្វើហ្នឹងវាដល់ដំណាក់កាលណាគ្មានអ្នកណាស្គាល់យើងច្បាស់ជាងយើងទេក្មួយប្រគល់ណាម្ចាស់អត់មានទេណាព្រះអង្គអត់មានណាស្គាល់យើងច្បាស់ជាងព្រះអង្គទេមានតែព្រះអង្គខ្លួនឯងទេដែលស្គាល់ខ្លួនឯងច្បាស់ថាខ្លួនឯងនៅណាមានអ្វីនៅក្នុងខ្លួនអត់អ្វីនៅក្នុងខ្លួនមានតែព្រះអង្គទេគ្មានគ្រូអាចារ្យណាមកបដៅអ្នកខ្លះរហូតមិនជឿខ្លួនឯងទៅរស់ហៅទេឲ្យមកប្រាប់អំពីខ្លួនឯងប្រាប់ថាខ្ញុំយ៉ាងម៉េចមិនបានទៅចឹងហើយហៅនោះអត់ដែរនឹងស្គាល់ផងគាត់តែគាត់ក្មួយកើតឆ្នាំអីខ្ញុំកើតញ៉ាំចឆ្កែហើយទាយទៅខែអីខែចែកអូធាតភ្លើងខែនេះមើលទៅបាក់អីណាទ្រេស័យដាក់អីជឿគេអត់ទាំងស្គាល់ខ្លួនឯងឃើញទេជាចំណុចចាប់ផ្ដើមហើយបើផ្សាយទៅហៅនៅវត្តភ្នំជេអាត្មាងាប់ហើយអញ្ចឹងទីចំណាក់កាលទី1អភិវឌ្ឍខ្លួនអាត្មាជូនភាពជាមេដឹកនាំតាមបែបពុទ្ធសាសនាទី1ខមាលោកឲ្យអត់សេចក្តីអត់ធន់លោកឲ្យអត់ធ្មត់ទៀតអត់ធ្មត់នេះមិនមែនជាសញ្ញានៃការចោះចាញ់ទេអស់លោកកន្លែងរឿងខ្លះវាមិនមែនយើងអ្នកសម្រេចណាវាមានហេតុច្រើនអញ្ចឹងបានភាពជាអ្នកដឹកនាំលោកឲ្យអត់ធ្មត់រឿងច្រើនណាហើយបើស្ដាប់ប្រវត្តិអ្នកអស់លោកធំអីទាំងអស់ពីអ្នកប្រាជ្ញអីធំសិតតែឆ្លងកាត់ឆាកជីវិតដ៏លំបាកអញ្ចឹងយើងក៏មិនតន់ឆ្លងនឹងលោកថាបើសិនជាចង់ខ្លាយជាមេដឹកនាំលោកឲ្យអត់ធ្មត់ឲ្យច្រើនដូចអាដាមមានប្រសាសន៍មិញអញ្ចឹងកុំឧស្សាហ៍អន់ចិត្តពេកណាជួនកាលគេថាឲ្យមិនតិចតួចណាជួនកាលរឿងច្រើនអញ្ចឹងអត់ធ្មត់អាដាមមានរឿងមួយអាត្មាដើរព្រៃនិមន្តដើរព្រៃទៅវាវែងផ្លូវ
វាដាច់ស្បៀងដាច់ស្បៀងនៅជួរភ្នំកវាញវាមិនវែងរហូតទេវាលើសពីតម្រូវវាបាត់ផ្លូវបាត់ដាននោះអស់ព្រីនៅថ្ងៃចុងក្រោយអាថ្ងៃ2ថ្ងៃហ្នឹងមនុស្សដឹងថាអស់ស្បៀងហើយត្រូវចេញពីព្រៃឲ្យផុត2ថ្ងៃបើចេញផុតទេអាចងាប់ឬក៏អាចគ្រោះថ្នាក់អញ្ចឹងមនុស្សចាប់ផ្ដើមព្យាយាមរស់រៀងខ្លួនមានន័យថារស់រៀងខ្លួនមានន័យថាម៉េចរបស់ណាដែលអាចចែកបានឈប់ចែកហើយព្រោះតាមព័ត៌មានមកថាយើងអស់ស្បៀងហើយវាឃើញអស់ស្បៀងមែនអញ្ចឹងពេលនោះហើយភាពជាមេដឹកនាំរបស់ក្រុមអាត្មាថាតើអាត្មាគួរនិយាយយ៉ាងម៉េចហើយមនុស្សប៉ះគ្នាអត់បានទេនិយាយលើសតែ5 6ម៉ាត់ឆ្លោះគ្នាហ្មងព្រោះនៅក្នុងព្រៃវិញអាត្មារៀនភាពជាមេដឹកនាំនៅក្នុងក្រុមមួយថាមនុស្សជាតិ20នាក់មើលមុខគ្នាលេងចង់ចំហើយនិយាយលើសអត់បានសំបីតែប្រកាត់ភ្លើងក៏ឆ្លោះគ្នាដែរណាខឹងគ្នាភ្លាមណាអាត្មាថានៅពេលដែលមានវិបត្តិកើតឡើងគឺភាពជាមេដឹកនាំនេះដាច់ខាតត្រូវតែធ្ងន់ចិត្តភាពអត់ធ្មត់អាត្មាប្រើធម៌មួយបល័យមួយគឺអត់ធ្មត់មិននិយាយប្រើភាពមិនម៉ត់មិនកគឺជាចម្លើយដើម្បីបង្ក្រាបរឿងទាំងអស់នៅក្នុងក្រុមបានផលគួរសមដែរមកអត់និយាយអញ្ចឹងភាពអត់ធ្មត់នេះសំខាន់ណាស់ហើយភាពអត់ធ្មត់នេះក្មួយនឹងស្គាល់រសជាតិនៅពេលដែលក្មួយត្រូវគេនៅពេលដែលក្មួយជួបនៅរឿងទាំងអស់នោះថាតើការអត់ធ្មត់នេះវាលំបាកប៉ុណ្ណាទី2ត្រូវមានសេចក្តីភ្ញាក់រលឹកជារឿយអត់ធ្មត់ហើយទី2រលឹកភ្ញាក់រលឹករឿយប្រមាលមើលក្នុងការដឹកនាំហ្នឹងឲ្យបានឧស្សាហ៍មើលគ្រប់ជ្រុងជ្រោយទាំងអស់ទី3ឧស្សាហ៍ខ្នះខ្នែងមានន័យថាមេដឹកនាំនេះត្រូវមើលទាំងអស់ខ្នះខ្នែងមិនខ្ជិលទេណាមិនខ្ជិលទី4ចេះចែករំលែកធ្វើជាមេបើថារបស់នឹងវាទទួលទានបានតែ9នាក់ហើយយើងមានអ្នកគ្នា10នាក់មេនឹងត្រូវហូបក្រោយគេបានទទួលនៅការគោរពបានសមជាភាពជាមេដឹកនាំចែករំលែកអត់អាចយើងមុនគេបានទេអានឹងភាពជាមេដឹកនាំតែពិតប្រកបណាចែករំលែកអ្នកខ្លះអត់ធ្វើមេអត់ចែករំលែកណាទី5ត្រូវចេះអាណិតអាសូរធ្វើជាមេมันអាចមិនល្អចំពោះអ្នកនៅក្រៅមកវត្តទេណាប៉ុន្តែការអាណិតអាសូរមេត្តាត្រូវតែមានបញ្ញាបើសិនជាមេត្តាចំពោះមនុស្សហើយអត់មានបញ្ញាគ្រោះថ្នាក់ហើយដូចជាករណីរឿងមួយលោកពន្យល់ដូចយើងមានមេត្តាអ្នកខ្លះអាណិតលោកពន្យល់ថាចេះមេត្តាឥតបញ្ញានឹងមានន័យថាម៉េចដូចជាមានបរិសម្នាក់គាត់មានចិត្តល្អគាត់ដើរទៅព្រៃគាត់ឃើញពស់វែកវាអត់ចំណីស៊ីមួយអាទិត្យ2អាទិត្យហើយវាស្គមឃើញសំណោះសัตว์លើកសัตว์យកមកឲ្យផឹកទៅដោះគោឲ្យស៊ីហើយដេកក្រេជាមួយស្អែកឡើងបរោះនោះរឹងបណ្ដោយគេហៅថាមេត្តាអត់បញ្ញាសម័យបច្ចុប្បន្ននេះឃើញមួយចំនួនមេត្តាបិតាមានមេត្តាចំពោះកូនតែមេត្តាបិតាខ្លះអត់មានបញ្ញាក្នុងការចិញ្ចឹមកូនទេឲ្យគ្រប់យ៉ាងទៅកូនក្មេងឲ្យទូរស័ព្ទឲ្យលុយឲ្យអ្វីទាំងអស់ដែលជាការដុតកម្លោចនៅភាពអស្ចារ្យរបស់កុមារដោយគាត់គិតថាបើឲ្យគ្រប់យ៉ាងវាឆ្លោះបញ្ចាំងអំពីឋានៈរបស់គ្រួសារនៅក្នុងសង្គមតែការឲ្យយ៉ាងដូចនេះឈ្មោះថាការបំផ្លាញនៅអ្វីគ្រប់យ៉ាងរបស់កុមារនោះនេះឯងគេហៅថាមេត្តាដែលគ្មានបញ្ញាកូនអាយុ3 4 10ហើយអង្វរឲ្យហូបបាយម៉ែអាត្មាអត់ទេហៅតែមួយម៉ាត់អត់មកអត់បានទេណាធ្លាយចុងដូងឡើយអ្នកស្រុកស្រែមិនមែនតែម្ដាយអាត្មាទេម្ដាយទាំងអស់សម័យនោះ
mấy ai mấy à tập anh ấy nô chạp prang việc sai nó mình đã khác cất tụm rực cồn vậy anh ấy cái háo tháp bánh nhá mê ta ọt miến bánh nhá tí bà mùi chạy rùm bì mơ khó trâu ít khả nà mầm bì mơ khó trâu nó krong nó phiếp chỉ mê đặc nòm nó này cứ ca đặc nòm tạm bài bà bột sạch nà chẳng thà chú rùm tí mùi chật chật rồi bọc mùi nè miền tây ca sầm rải chật thả chong thưa ấy thế từ ai này về rừng chong nâng tàu dậy tiệt bản bảo ọt miền chăn tiện đấy cứ ọt đấy hay à tham ọt chưa thế nè là cái thai chun chít chú vi bạc cái lơ cái lơ phốp lô nè là thai chun chít chân nè là cái thai chun chít này à tham mình chưa đâu mình chưa tham mình nư bạc cái chưa mình nư thế bởi chưa thà được biết ọp rôm mình nư pra vị thi sana là o chương vị thi sana mà chưa ta bờ mình nư play pi thì chia pi chia hết còn là khâu cái này môi play tu cho môi play thông bên đó môi sọ cái ho môi sọ cái màu bên đó thà bạc cái chứ mình chưa đấy chẳng mà khai dân clap phi khaiจากcái thai anh slap nom này đào cắt cái này cắt nuôi tao ngò đào khai ra đâu chẳng nom này đào cắt đâu non cắt này non cắt luôn nè ấn đây làm chưa đây viết cả tranh tại ông pi cả ọp rùm thì ọp rùm nâng miền tại đào tranh tập bông ông pi chật là ngày tí pi cứ dây ông pi bạch trai cái tết không can được nằm đằng năm miền pi thì buổi trưa đấy bạch trai cái tết không can được nằm tí pi tiết cứ tiết tu nâng pháo chật pi nâng trâu tại đa tận tâm khnia và dương miền chăn tệ hay dương không miền bạch trai cái tết có tông rồi đấyแต่บ่เมียนปัจจัยก็เตยให้อดชันเตะก็ต้องหมดจ้ะจังขโมยตระกาปีขนมกาเตรียมคลุนสำหรับดักน้ำต่อทั้งอนาคตจงกล่าวทำไมจุนโปให้ก็โจรวมเปลต่อทั้งอนาคตจำนวนทำไมจำนวนลูกตาพายจินเน่ามันอยู่จมวยพายธรรมะเราอยู่ติดมาตัวสมาตัวตามจวนเก่าให้จวนลูกจรานให้ลูกเลี้ยบองจรานให้สำหรับขโมยเมงเปลตัวทั้งนะกดเบอร์บ้านใครจะไม่ดักนำมันท่ากำรัดนาเลยขโมยเราสลันเจียดเราสลันเจียดสลันนกมวยชมุนกขมายกรมบ้านใครตัวจะไม่ดักนำให้รู้แต่วิธีตีนยูแต่พอลประยอยต่ำใบครูนไอ้ปีเจียดนี่เจียไว้กรุบยางต่างจิมเม็ดด้าจิมได้จริงจำเยิงนะแต่เอาเยิงนะไว้กรุบยางโดยสายเจียดน้องจังตัวทั้งอนาคตคลายจะไม่ดึกนำคนเราแต่สลันเจียดให้เจียดนี่ฮะสำคัญนะบยอนสิ่งยึดสลับทางไงนี่ฮะกัมพูชีเราแต่เมียนแต่แบบกัมพูชีสลับทางไงนี่ยืงผมเปิลตันดับเลียนเนี่ยงอบตั้งเปิลแต่สลันจีดก่อสร้างจีดกรมเชียเยี่ยมยั่วกุนบ่มนักอมปีจีดมันจุ่มเปะกุนยังได้คือยังได้จีเนี่ยจุ่มเปะกุนจีดยังเต้าแต่ก่อสร้างเราแต่กาเปียตึกใดเอาบ้านกาเปียมันบ้านปุยืงขมิ้นกับไหลจุโรเตขมิ้นเต้กรมเสียยืมเธออโปโลเตาทานพบเรียงเกโนเอาเต้ใบเต้ขมิ้นตึกพักเต้โนเอาเต้ให้ขมิ้นเนี่ยนะนั่งใจรำเลยตึกใดเอาเยิงเต้อเดสรลังให้เปลแต่ลังคลายตัวจะไม่ดักน้ำนะกำรัดนาก็ได้สรลังเตียงในประจิตศิลปะศาสนาศาสนาโยเทียวัปโทปปีนี้ไว้ตั้งได้จะเก้าสกาในจีดได้เพื่อเอาจีดรุ่งเรืองบ้านเนี่ยคนเราแต่สรลังก็เอาเฟื่อแต่เฮียนเต้าจีมันจูลจัดเป็ดบานกันเป็ดเต้าจีมันจูลจัดวัดบานบัวก็จะไปเตสนาปะต้องปะอับเกเต้เจียดนี่ว่าเต้ากากรุบจงต่างมาพออังตัวเชียงก้าด
បងចេះច្រៀងដូចកញ្ញាស្អីស្អីវ៉ាវ៉ាមិននោះឯស្មានថាវ៉ាវ៉ានឹងចេះសូត្រធัวបានមកប្រជុំនៅលោកហ្នឹងណាពេលដែលមានវិបត្តិសន្តិសុខនៅលើទឹកដីនៅទល់ដែនស្មានថាពួកយើងនឹងកាន់កំភ្លើងបានបើមិនសង្ឃឹមអស់លោកយោធាឃើញទេពេលដែលយើងឈឺអស់លោកទៅជួបលោកតាមិនចេះពេទ្យទេណាវាមិនទៅកាលម៉េចអញ្ចឹងយើងមិនសង្ឃឹមលោកគ្រូពេទ្យចុះត្រូវការដេញវេលារៀបមង្គលការមិនត្រូវអាចារ្យឃើញទេកោសិកានៃសង្គមមួយទាំងអស់ហ្នឹងគឺមានសារៈសំខាន់ដូចគ្នាអញ្ចឹងមេដឹកនាំត្រូវតែទទួលស្គាល់ត្រូវតែមើលឃើញសារៈសំខាន់នៃកោសិកាសង្គមនីមួយស្ថាប័ននីមួយទាំងអស់គ្នាហ្នឹងថាជារឿងដែលចាំបាច់បំផុតហើយអាត្មាសង្វេគពេលដែលឃើញអ្នកនៅក្នុងស្ថាប័នមួយប្រមាថស្ថាប័នមួយអ្នកនៅក្នុងស្ថាប័នមួយទៀតប្រមាថស្ថាប័នមួយទៀតហេតុអី why ហេតុអីយើងក៏ឆោតម្លេះវាប្រទេសជាតិហ្នឹងវាដូចទឹកដីវារងកាយហ្នឹងចុះបើយើងខូចភ្នែកមកជាហៀងឬក៏ទាំងពីរយើងដើរការដែរចុះបើយើងភ្លឺភ្នែកយើងដាច់ជើងទាំងពីរយើងដើរការដែរវាអត់ទេវាត្រូវការទាំងអស់តាំងពីអប់រំទាំងអីទាំងអស់អញ្ចឹងក្នុងភាពជាមេដឹកនាំក្មួយក្មេងទៅថ្ងៃអនាគតក្មួយត្រូវការពារទឹកដីឲ្យស្រឡាញ់គ្រប់ស្ថាប័ននៃប្រជាជាតិទាំងអស់ទើបស្រុកយើងរីកចម្រើនសូមអរគុណចា៎នាងខ្ញុំសូមអរគុណសូមថ្លែងអំណរគុណទៅដល់សន្និកថាកន្លឹះដែលតាក់ទងទៅដល់